ើលោកអ្នកចង់ជ្រើសរើសទាំងអស់នេះទេក្នុងកម្មវិធី Medphone ទូទាយបទចម្រៀងតាមទូរស័ព្ទវគ្គ3សូមចុចទៅលេខ17877ដើម្បីស្ដាប់សំណួរជាមួយបទចម្រៀងពីរូបពីរោះហើយព្យាយាមដល់ចម្លើយនីមួយៗឲ្យបានត្រឹមត្រូវទាំងអស់និងលឿនជាងគេរង្វាន់ទាំងនេះនឹងក្លាយជារបស់លោកអ្នកភ្លាមរង្វាន់ទី1មានសុទ្ធ1ដំឡើង1រង្វាន់រង្វាន់ទី2ឧបករណ៍បំពងសម្លេងខ្នាតធំ1រង្វាន់រង្វាន់ទី3ឧបករណ៍បំពងសម្លេងខ្នាតតូច1រង្វាន់មិនតែប៉ុណ្ណោះមានរង្វាន់ប្រចាំខែ1លានរៀល5រង្វាន់និងរង្វាន់ប្រចាំសប្តាហ៍300,000រៀល2រង្វាន់ទាំងអស់នេះមាននៅក្នុងកម្មវិធីទូទាយបទចម្រៀងតាមទូរស័ព្ទវគ្គ3